បាទជម្រាបសួរបងប្អូនជនរួមជាតិទាំងអស់ជាទីមេត្រីជាពិសេសបងប្អូនខ្មែរដែលកំពុងរស់នៅក្នុងទីក្រុងអាត់ឡង់តាខេត្តអាបតានៃប្រទេសកាណាដាហើយខ្ញុំបាទប៉ែនបុរីទេក៏សូមស្វាគមន៍ប្រជាជនលួតសម្បត្តិផងដែរដែលជាសកម្មជនដីទីនិងជាសកម្មជនសិទ្ធិមនុស្សនៅប្រទេសកម្ពុជាដល់ទៅបៃតងជាក្នុងខណៈនេះបងនៅតែបន្តមានវត្តមាននៅក្នុងប្រទេសកាណាដាគឺមកពេញទស្សនកិច្ចមិនដាច់ចប់ទេហើយការគង់នៅរបស់ព្រះអង្គក៏នៅតែបន្តមានវត្តមាននៅក្នុងទីក្រុងអាត់ឡង់តាដែរដែរថ្ងៃនេះគឺព្រះអង្គហើយនឹងខ្ញុំបាទប៉ែនពុទ្ធិធានហ្នឹងក៏បានអញ្ជើញមកក្រៅតាមរយៈម៉ាក់យាយកៅដារីដែលគាត់បាននាំមកមើលទេសភាពនៅក្នុងខាងក្រៅវត្តគឺនៅក្នុងទីក្រុងនេះតែម្ដងយើងហៅថាទីប្រជុំជននៃទីក្រុងអាត់ឡង់តាហ្នឹងហើយប្រតិមនេះខ្ញុំកណាក៏ចង់ធ្វើបទសិក្សាផ្លៃមួយជាមួយនឹងប្រជាជនថាជាការពិតណាស់ឃើញថានៅប្រទេសកាណាដាដោយព្រះអង្គបានធ្វើដំណើរស្ទើរតែគ្រប់ក្រុងទាំងអស់ហ្នឹងឃើញថាកន្លែងណាក៏រីកចម្រើនកន្លែងណាក៏មានការដឹកនាំការអភិវឌ្ឍការរៀបចំក្រុងបានល្អទាំងហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់លាគីសាងសង់ទាំងការធ្វើដំណើររបស់មនុស្សជាពិសេសចរាចរណ៍ហ្នឹងតែម្ដងបើនៅតែម៉ែនិយាយញ៉ៃបងនិយាយខ្លីទៅគឺថានៅពេញបើភ្នែកឡើងគឺឃើញតែញ៉ៃញ៉ៃហ្មងទន្ទឹមនឹងនេះខ្ញុំកណាចង់សួរថាបើតាមផ្លូវព្រះពុទ្ធសាសនាតាមទ្រឹស្ដីរបស់ព្រះពុទ្ធការដឹកនាំមួយប្រកបទៅដោយគេហៅថាភាពដោយកន្លងធัวឬមួយក៏ការដឹកនាំមួយប្រកបដោយសេចក្តីសុខសន្តិភាពដែលមនុស្សគ្រប់ជំពូកវណ្ណៈអាចទទួលយកបានមានសេចក្តីសុខនោះតើព្រះអង្គព្រៀនបដាមក៏ដូចជាមានទ្រឹស្ដីយ៉ាងម៉េចដែរសម្រាប់អប់រំមនុស្សនៅក្នុងការដឹកនាំនេះបងបងជាការពិតណាស់នៅពិភពលោកនេះគឺមិនថាជនជាតិណាប្រទេសណាតែងតែពឹងផ្អែកគំនិតអាស្រ័យទៅលើថ្នាក់ដឹកនាំឬក៏មេដឹកនាំប្រសិនបើប្រទេសនោះតំបន់នោះមានមេដឹកនាំល្អពលរដ្ឋល្អគឺប្រទេសនោះមានភាពសុខដុមរមនានិងការរីកចម្រើនរុងរឿងដោយបានទទួលនៅសេចក្តីសុខសេមផ្សានផ្សេងផ្សេងទាក់ទងទៅនឹងអ្វីដែលយើងកំពុងតែឃើញនៅលើទឹកដីនៃប្រទេសកាណាដាយើងឃើញថាពជាពរដ្ឋហើយនឹងឆ្នាំដឹកនាំគេគឺថាបីដូចជាគេចូលរួមគេហៅថាកសាងប្រទេសជាតិមួយប្រកបដោយដំណាភាពសុខភាពឬក៏ប្រកបដោយវឌ្ឍនភាពដែលគេហៅថាប្រទេសអភិវឌ្ឍន៍នោះចា៎អញ្ចឹងអ្វីផ្សេងផ្សេងទាំងពួងគឺជារົບបានរົບណាប្រជាពលរដ្ឋក៏គោរពច្បាប់អ្នកដឹកនាំអ្នកធំយើងហៅថាអ្នកមានអំណាចអាជ្ញាធរប្រទេសអីក៏គោរពច្បាប់អញ្ចឹងមានន័យថាមនុស្សដើរតាមច្បាប់មនុស្សអភិវឌ្ឍច្បាប់មនុស្សនៅក្រោមច្បាប់អញ្ចឹងប្រទេសគេទទួលបាននៅសម្រាប់នួតរបៀបរៀបរយយើងមើលទីក្រុងគេគឺយើងដើរទៅអត់មានភ័យព្រួយទៅគ្រោះថ្នាក់ចរាចរណ៍អូចៅឆក់កមោកណាឬក៏ចៅនួចៅប្លន់អីអត់មានសោះគេគោរពច្បាប់បានអនុវត្តច្បាប់បានដូច្នេះយើងរស់នៅដោយសុខដុមរមនាដោយការអនុវត្តច្បាប់រៀងខ្លួនដូច្នេះច្បាប់នឹងឯងជាបន្ទឿច្បាប់នឹងឯងជាផ្លូវហើយនៅក្នុងគោលការណ៍ពុទ្ធសាសនាក៏ដូចគ្នាគណៈតាបើតាព្រះអង្គចែងមានបន្ទូលមានទ្រឹស្ដីយ៉ាងម៉េចសម្រាប់អប់រំមេដឹកនាំនឹងបើយើងដូចថាយើងនៅក្នុងសង្គមនេះគឺសង្គមគោរពច្បាប់ប៉ុន្តែបើតាមច្បាប់ពុទ្ធតើមានចែងយ៉ាងម៉េចនេះប្រសិនបើឧទាហរណ៍បើមេដឹកនាំម្នាក់ឬមេដឹកនាំទាំងអស់ហើយគាត់ជឿធម្មតាប្រទេសកម្ពុជាជាប្រទេសគោរពពុទ្ធសាសនាសាសនាពុទ្ធជារបស់រដ្ឋប៉ុន្តែបើសិនតែមេដឹកនាំហ្នឹងតែប្រកាន់យកខុសពុទ្ធដាក់ដល់ក្នុងខ្លួនរហូតក្នុងការដឹកនាំប្រទេសតើផ្ដល់សេចក្តីសុខផ្ដល់ការរីកចម្រើនដល់ប្រទេសនោះយ៉ាងណាដែរពុទ្ធមុននឹងបានប្រាស់ដំជាពុទ្ធព្រះអង្គក៏ជាមេដឹកនាំនៅគេហៅថានៅជាក្រពោះកណាឬក៏គ្រប់ជាតិគឺព្រះអង្គតែងតែជាអ្នកដឹកនាំពេលរហូតកណាជាអ្នកដឹកនាំល្អជាអ្នកដឹកនាំគំរូហើយព្រះអង្គតែងតែយកនៅ
ទស្សកិច្ចរាជធម៌ទាំង10ព្រហ្មវិហារធម៌ទាំង4ហើយនឹងយកគេហៅថាសិលសមាធិបញ្ញាធ្វើជាប្រធាននៃការដឹកនាំអញ្ចឹងមានន័យថាមុននឹងក្លាយទៅជាអ្នកដឹកនាំអ្នកដទៃប្រពុតលោកតែងតែបង្រៀនឲ្យយើងចេះដឹកនាំខ្លួនឯងចេះគ្រប់គ្រងខ្លួនឯងពោលគឺយើងគ្រប់គ្រងកាយវាចាចិត្តខ្លួនយើងឲ្យស្អាតឲ្យបរិសុទ្ធឲ្យមានសិលធម៌គុណធម៌មនុស្សធម៌សច្ចធម៌ចាហើយថាមានសិលសមាធិណាមានការប្រសាននៅកាយវាចាចិត្តស្អាតហើយមានសមាធិពោលគឺអប់រំចិត្តអប់រំកាយវាចាចិត្តយើងនឹងឲ្យមានខន្តីធម៌សេចក្តីអត់ធន់ឲ្យមានវិរិយធម៌ការព្យាយាមណាសន្តោសប្រោតប្រណីផ្សេងផ្សេងហើយទន្ទឹមនឹងនោះគឺឲ្យយើងមានបញ្ញាបញ្ញាសំខាន់ណាស់ព្រមដឹកនាំគេតើកាលណាយើងគ្មានបញ្ញាគ្មានចំណេះដឹងទៅដឹកនាំគេមិនកើតដឹកនាំគេមិនកើតទេហើយបញ្ញានៅក្នុងផ្លូវពុទ្ធសាសនាលោកចែកទៅជាលោកយៈបញ្ញានិងលោកកតរបញ្ញាលោកយៈបញ្ញាគឺសំដៅលើចំណេះចេះដឹងផ្សេងៗផ្នែកសិលវិជ្ជាដូចជានយោបាយសេដ្ឋកិច្ចសង្គមកិច្ចវប្បធម៌សិល្បៈឬក៏ដូរតន្ត្រីនិយាយទៅថាច្បាប់ឬក៏ចំណេះដឹងដែលសម្រាប់ប្រើប្រាស់ក្នុងជីវិតប្រចាំថ្ងៃឬក៏ក្នុងពេលបច្ចុប្បន្នប៉ុន្តែបញ្ញាមួយទៀតគឺលោកអត្របញ្ញាគឺប្រពុតលោកហើយយើងមានបញ្ញាយល់ច្បាស់អំពីអញ្ចឹងទុក្ខនិងអនត្តាមានន័យថាជីវិតសង្ខាររបស់មនុស្សសត្វអត់ទៀងទេហើយក៏តែងតែមានទុក្ខហើយក៏ទីបំផុតមិនមែនជារបស់ខ្លួនទេវានឹងកើតចាស់គឺស្លាប់ដូច្នេះហើយបានជាប្រពុតលោកឲ្យយើងមានបញ្ញាលោកអត្របញ្ញានោះដើម្បីកុំឲ្យមនុស្សនោះវាលោភលួនលោភលួននៅក្នុងបច្ចុប្បន្ននេះកាលតើស្វឹងក្នុងវ័យស្វឹងក្នុងអំណាចស្វឹងក្នុងទ្រព្យសម្បត្តិស្វឹងក្នុងរូបអីផ្សេងផ្សេងហ្នឹងដើម្បីកុំឲ្យយើងស្វឹងតែកាលណាយើងស្វឹងនៅក្នុងរបស់លោកកៃឆានពេកមនុស្សភ្លេចគិតពីរឿងអនិច្ចំទុក្ខអនត្តាយល់ថាអំណាចជារបស់ខាងទ្រព្យសម្បត្តិជារបស់ឯងដូច្នេះគេងប្រវាញ់លួចប្លន់កាប់សម្លាប់ធ្វើឲ្យអ្នកដទៃរងភាពឈឺចាប់ដោយសារយើងជាអ្នកដឹកនាំគេនោះហើយដោយសារយើងធ្វើខ្លួនឲ្យអ្នកដទៃរងទុក្ខដោយទូនមកផងអញ្ចឹងសម្រាប់តែទៅប្រសិនបើមេដឹកនាំជាសិស្សមេដឹកនាំខ្មែរនោះតាមជាប់ទៅគោរបស់ប្រពន្ធគឺថាប្រទេសយើងមានសុខសន្តិភាពសម្បើមណាគឺយើងជាដៃយើងឃើញនៅក្នុងទឹកដីនៃប្រទេសកាណាដានេះអ្វីដែលគេគោរពរាល់ថ្ងៃយើងមើលសត្វធម៌ប្រពន្ធរបស់ចូលក្នុងកលងធម៌របស់ចូលក្នុងប្រពន្ធរបស់ណាតាំងពីសាល5ឡើងសាល5យើងនិយាយថាសំខាន់គឺសាល5ហ្នឹងណាសាល5ធ្វើឲ្យសង្គមមានរបៀបរៀបរយសាល5ធ្វើឲ្យជីវិតរបស់មនុស្សសត្វរស់នៅសុខសប្បាយទាំងអស់គ្នាសុខសន្តិភាពទាំងអស់គ្នាហើយយើងមើលគេគោរពណាគេគោរពការគោរពសិទ្ធិមនុស្សការគោរពសម្បត្តិធ្នប់សិលធម៌សង្គមទាំងអស់ហ្នឹងគឺជាសារគោរពដល់មិនថាគោរពមនុស្សគោរពដល់សត្វហើយរក្សាប្រិយប្រសាទៀតគោរពដល់ជីវិតសត្វជីវិតមនុស្សហើយនៅជីវិតធនធានធម្មជាតិដើមឈើប្រៃឈើហ្នឹងសត្វសារទៅជាប់ទៅណាគាត់ឲ្យគឺបានសុខប្រតិបត្តិលោកសម្ដែងញ៉ៃថាសៃលេនមកអោកសម្បទាមនុស្សសត្វទាំងឡាយបានទ្រពសម្បត្តិកូនកើតទៅសៃលេនអ្នកដឹកពតំយ៉ាងពេមនុស្សសត្វទាំងឡាយបានទៅកើតនៅកំណើតសុខក៏កំណើតសុខគឺដំណើរទៅរកភពសុខកូនសាទៅហើយមនុស្សសត្វទាំងឡាយរស់នៅមានអាយុយឺនយូរក៏ដូចសាទៅអញ្ចឹងកាលណាយើងគោរពសិទ្ធិគ្នាទៅវិញទៅមកគឺដូចជាយើងរក្សាសិលរៀងរៀងខ្លួនអញ្ចឹងបាទនៅក្នុងធម៌នៃពុទ្ធសាសនាអរគុណចានព្រះអង្គដែលបានផ្ដល់បទពិសោធន៍ដល់អ្នករាយការណ៍ពិសេសក្នុងគណៈដែលកំពុងតែធ្វើដំណើរទស្សនកិច្ចក្រៅវត្តហើយនៅក្នុងទីក្រុងអាចមិនដល់នេះហើយពេលនេះគឺកំពុងស្ថិតនៅក្នុង
កន្លែងអាហាររដ្ឋានមួយដែលធំហើយនៅលើអាហាររដ្ឋាននេះគឺមានគៀមួយដ៏ខ្ពស់អញ្ចឹងទេឥឡូវសូមជំរាបលាប៉ុណ្ណេះសិនហើយទីទៀតនឹងធ្វើដំណើរជាមួយមកទីកាឡូរីនៅគាត់នឹងនាំធ្វើដំណើរជាមួយក្រុមនេះអញ្ចឹងសូមជំរាបលាបងប្អូនប៉ុណ្ណេះសិន